រុស្ស៊ីបានការវាយប្រហារទ្រង់ទ្រាយធំដោយប្រើប្រាស់យន្តហោះដ្រូនហើយនិងមីស៊ីលស្ទើរទូទាំងប្រទេសអ៊ុយក្រែនយោងតាមយោធារបស់អ៊ុយក្រែននៅថ្ងៃទី26ខែសីហាឆ្នាំ2024រុស្ស៊ីបានបើកការវាយប្រហារទ្រង់ទ្រាយធំស្ទើរតែពាសពេញប្រទេសអ៊ុយក្រែនដោយប្រើប្រាស់យន្តហោះដ្រូនប្រមាណជា109គ្រឿងនិងមីស៊ីល127គ្រាប់បើតាមការកេរនីរបស់ទេសនាវដី Forbes Ukraine អាវុធទាំងអស់នេះបើគិតជាទឹកប្រាក់វិញគឺចន្លោះពី 1.2 ទៅ 1.3 ពាន់លានដុល្លារសហរដ្ឋអាមេរិកនេះមានន័យថាត្រឹមតែពេលមួយថ្ងៃរុស្ស៊ីបានចំណាយទឹកប្រាក់ដ៏ច្រើនសន្ធឹកសន្ធាប់នៅក្នុងការវាយប្រហារទៅកាន់ប្រទេសអ៊ុយក្រែនការវាយប្រហាររបស់រុស្ស៊ីលើកនេះផ្ដោតសំខាន់ទៅលើហេដ្ឋារចនាសម្ព័ន្ធកន្លែងផ្ទុកធម្មពលហើយថែមទាំងបានសម្លាប់មនុស្សយ៉ាងហោចណាស់ចំនួន7នាក់បន្ទាប់ពីហេតុការណ៍នេះបានកើតឡើងលោកប្រធានាធិបតីរបស់អ៊ុយក្រែនវឡូឌីមៀសេលេនស្គីបានសរសេរនៅលើបណ្ដាញ Telegram របស់គាត់ថាការវាយប្រហារលើកនេះគឺជាការវាយប្រហារដ៏ធំមួយផ្នែកអាកាសដែលរុស្ស៊ីបានប្រើប្រាស់មីស៊ីលជាង100គ្រាប់និងចំណុចដ្រូនប្រភេទ Shahed ប្រហែលជា100គ្រឿងនៅក្នុងចំណោមទីក្រុងជាច្រើនដែលរុស្ស៊ីបានវាយប្រហារនោះក៏មានផងដែរទីក្រុងគីវដែលជារដ្ឋធានីរបស់អ៊ុយក្រែននិងទីក្រុងអូដេសាទីក្រុងមូស្គូប្រកាសទទួលស្គាល់ថាខ្លួនបានវាយប្រហារក៏ប៉ុន្តែកំណត់គោលដៅតែទៅលើយោធាប្រភពធម្មពលហើយនិងហេដ្ឋារចនាសម្ព័ន្ធរបស់ប្រទេសអ៊ុយក្រែនតែប៉ុណ្ណោះមិនបានកំណត់គោលដៅទៅលើប្រជាជនស៊ីវិលនោះទេការវាយប្រហាររបស់រុស្ស៊ីនេះបណ្ដាលឲ្យទីក្រុងជាច្រើនរបស់អ៊ុយក្រែនត្រូវកាត់ផ្ដាច់អគ្គិសនីនិងទឹកហើយប្រភពធម្មពលមួយចំនួនត្រូវរងការខូចខាតយ៉ាងដំណំនេះមិនមែនជាលើកទី1ហើយក៏មិនមែនទ្រង់ទ្រាយធម្មផុតដែរដែលរុស្ស៊ីបានបើកការវាយប្រហារដោយប្រើប្រាស់មីស៊ីលនិងយន្តហោះដ្រូនគូររំលឹកឡើងវិញថាកាលពីខែធ្នូឆ្នាំ2023កងទ័ពរុស្ស៊ីធ្លាប់បានបាញ់ស្រោចមីស៊ីលទៅលើអ៊ុយក្រែនចំនួនដល់ទៅ158គ្រាប់មេបញ្ជាការកងទ័ពម្នាក់របស់អ៊ុយក្រែនបានបរិយាយលំអិតអំពីអាវុធដែលរុស្ស៊ីបានបាញ់ប្រហារទៅលើប្រទេសអ៊ុយក្រែននៅក្នុងថ្ងៃទី26ខែសីហានោះដែលមានដូចជាយន្តហោះដ្រូន Shahed 109គ្រឿងមីស៊ីល KH-101 77គ្រាប់មីស៊ីល KH-22 3គ្រាប់មីស៊ីលបាញ់ពីនាវាមួយទឹកប្រភេទ Caliber 28គ្រាប់មីស៊ីល Ballistic Iskander M6 គ្រាប់មីស៊ីលបាញ់ពីអាកាស KH-47MP Kinzhal ចំនួន3គ្រាប់និងប្រភេទមីស៊ីល KH-59 KH-69 ចំនួន10គ្រាប់ប្រតិបត្តិការបាញ់ប្រហារដោយប្រើប្រាស់មីស៊ីលនិងចំណុចដ្រូននេះទំនងជាទីក្រុងមូស្គូប្រមានទៅដល់បណ្ដាប្រទេសលោកខាងលិចដែលមានបំណងចង់អនុញ្ញាតឲ្យអ៊ុយក្រែនប្រើប្រាស់មីស៊ីលចម្ងាយឆ្ងាយដូចជាមីស៊ីលរបស់អង់គ្លេស Storm Shadow នៅក្នុងការបាញ់ប្រហារចូលទៅកាន់ទឹកដីរបស់រុស្ស៊ីបើតាមរដ្ឋមន្ត្រីការបរទេសរបស់រុស្ស៊ីលោកស៊ីកេឡារ៉ូបាននិយាយថាប្រសិនបើអ៊ុយក្រែនពិតជាទទួលបានការអនុញ្ញាតពីប្រទេសលោកខាងលិចឲ្យប្រើប្រាស់អាវុធបាញ់ចម្ងាយឆ្ងាយចូលទៅកាន់ទឹកដីរបស់រុស្ស៊ីដូចជាមីស៊ីល Storm Shadow របស់អង់គ្លេសមាននោះរុស្ស៊ីនៅតែបន្តវាយប្រហារទ្រង់ទ្រាយធំដោយប្រើប្រាស់មីស៊ីលនិងចំណុចដ្រូនដូចជាប្រតិបត្តិការលើកនេះ